ជម្រាបសួរក្មួយស្រីអ៊ំសុំនិយាយលេងអើពូសុំនិយាយលេងជាមួយក្មួយទេណា និយាយពីអាអាអាស៊ីនហាស័កហ្នឹងណាពូមហាសែនខឹងនឹងវាក៏ប៉ុន្តែដល់ពូគិតឲ្យដល់ទៅពួករដ្ឋមន្ត្រីថៃទាំងអស់ទាំងគ្រប់ជាន់ថ្នាក់ទាំងអស់វានៅលើតែមួយគាត់ okay វាមានតែកំណត់ឆ្លៀនពីនេះពីព្រោះអីវាមកពីលើវាមកពីបញ្ជាពីលើមកពីអាស្ដាច់វា ហ្នឹងហើយហើយមុនដំបូងពូខឹងណានឹងខឹងដល់ក៏តែវាអត់ធ្វើបានទេបាទរដ្ឋមន្ត្រីថៃទាំងអស់អត់មានបញ្ជាឲ្យបានទេណាបងអូនអនណាក្មួយហ្នឹងហើយ okay គាត់តែសុំនិយាយលេងនេះណាក្មួយណាហ្នឹងហើយគាត់អ៊ំអពូក៏ពូក៏ខឹងដែរ ខឹងខ្លាំងមែនតើណាឃើញវានិយាយនៅកន្លែង UN អីជាមួយថ្នាក់ដឹកនាំខ្មែរអីជាមួយសម្ភារជាមួយ UN ពួកណែកសែតពួកអីហ្នឹងណាវាវាបំភ្លៃធ្វើប្រងើយវាពំវៀងសាច់រឿងធ្វើប្រងើយធ្វើមិនដឹងអាអ្នកកសែតនោះក៏រយនិយាយមិនរួច ហ្នឹងហើយមកពីអាថ្នាក់ដឹកនាំវាលើស្ដាច់វាហ្នឹងសាហាវណាស់ពួកនេះសាហាវកំណត់វាឆ្លៀនពៀនមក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 ប្រទេសនោះហ្មង okay សុខសប្បាយក្មួយ ណាខ្ញុំខ្ញុំលាក់ឆុងមួយតានឹងខ្លាំងឲ្យតែចេញអត្តបិទពីគាត់មួយណាគឺថាចង់តែក្តៅកាហាយតែម្ដងអីយើងណាបានស្នើសុំថៃឲ្យមកចូលប្រជុំ JBC កាលពីវាអត់ទាន់បង្កើតរដ្ឋាភិបាលបានវាថា okay ឲ្យចាំរដ្ឋាភិបាលថៃបង្កើតសិនចាំចូលជួបចរចាគ្នាណាយើងក៏ចាំឥឡូវហ្នឹងវាបង្កើតបានហើយរដ្ឋាភិបាលវាហៅវាមកប្រជុំ JBC វាថារដ្ឋាភិបាលវាអត់ទាន់ត្រៀមខ្លួនរួចដើម្បីចូលប្រជុំទេចឹងបានខ្ញុំចង់ថាចង់ដាក់បាច់បាច់បាច់កស៊ូកស៊ូដាក់បាច់ហើយអានឹងវាគិតថាវាទៅធ្វើអីនៅលើព្រំដែនហ្នឹងវាស្របច្បាប់អត់ទីយើងតាមអុកកមកអឺចូលក្នុងតុ JBC ហើយដោះស្រាយណាវាស់វែងព្រំដែនហ្នឹងតាមគណៈកម្មការព្រំដែនរួមហ្នឹងហើយយើងបង្កើតអា JBC នឹងធ្វើអីបើឯងមិនប្រើហើយកុំគិតថាខ្លួនឯងហ្នឹងទៅសាងសង់ហេដ្ឋារចនាសម្ព័ន្ធនៅលើដីដែលខ្លួនឯងកាន់កាប់ខុសច្បាប់ណាធ្វើលបងលួសធ្វើចាក់បេតុងចាក់កុងតឺន័រហើយនឹងគិតថាខ្លួនឯងនឹងបានសិទ្ធិស្របច្បាប់អត់ទេដរាបណាខ្មែរមិនសញ្ញេឲ្យឯងនៅតែកាន់កាប់កន្លែងនឹងខុសច្បាប់ដដែលខ្មែរនៅតែមានសិទ្ធិតវ៉ាទាមទារយកបានទោះមួយសតវត្សពីរសតវត្សយើងនឹងបង្ហាត់កូនចៅយើងឲ្យដឹងថាដីនឹងដីរបស់ខ្មែរឲ្យដឹងច្បាស់អញ្ចឹងម្ដងហើយឥឡូវហ្នឹងអត់ពិបាកទេអឺតាមអ៊ីនធឺណិតថៃមួយចំនួនត្រូវបានរដ្ឋាភិបាលហ្នឹងពង្វក់ខួរក្បាលថាដីរបស់ខ្មែរជាដីរបស់ឯងឥឡូវហ្នឹងលែងមានហើយប្រវត្តិសាស្ត្រដឹងច្បាស់ហើយ។